ារីសក់ខ្លីកាត់សក់បែបវែងទៅប្រលឹងតំបងសួរចង់ដឹងកាត់របៀបនឹងគេហើយសក់អីអើយមើលផ្នែកមើលផ្នែកសំឡោផ្នែកគួរផ្នែកខ្នងខឹងរឿងវៃយីចឹងក៏ខឹងដែរផ្នែកខ្លួនខ្លែមិនព្រិចសយីខឹងនឹងរឿងអីអូនសូមស្រីសំតសំនឹងមានឈ្មោះអ្វីទៅជីវ៉ាអូសក់អូនសក់អូនសក់ខ្លីសក់បែបសម័យអូមេហ្កា
ខ្ញុំស្រឡាញ់ស្រីតូចចូលមករៀនស្រួយចង់គេរៀនស្រួយឲ្យខ្ញុំព្រឺព្រួយចិត្តដែរអើមើលមិនឆែមិនឆែតនេតាអូនរងសង្ហារងឆែតឆែតខាមានស្រីណាត្រង់អូយអូសំរងជាមួយផងសំរងតែម្ដងរងជាមួយផងតើរងបានដែរឬទេយកមនុស្សលោកហើយនៅទំនេរសំរងបានទេរងបានទេស្នេហ៍សំរងជាមួយផងអរគុណគ្មួយគ្មួយទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាហើយជាពិសេសគ្មួយគ្មួយថ្ងៃនេះក៏បានមកឃើញមកមើលក៏ដូចជាបានទទួលនៅបទពិសោធន៍សម្រាប់បងបងពូពូមីងមីងជាខូចទាំងអស់ហើយដែលមុននឹងប្រឡងក៏ត្រូវតែរើសយកបាត់អីដែលខ្លួនឯងចេះខ្លួនឯងចាំហើយគឺយើងចាំដាក់ប្រឡងកុំមានភាពសម័យសម័យថាអេដូចស្រឡាញ់បាត់នេះបន្តិចដូចគេជាស្រឡាញ់បាត់នោះបន្តិចអញ្ចឹងយកបាត់ណាមួយដែលឲ្យយើងចេះរួចស្រេចហ្នឹងហើយកុំឲ្យសពេចសពិលអញ្ចឹងយើងទទួលបានភាពជោគជ័យច្រើនសម្រាប់ខ្លួនឯងអូខេនៅពេលនេះក៏សូមអញ្ជើញស្ដាប់បាត់ខ្ញុំបន្តទៀតដូចតទៅសូមជ័យអរគុណហេតុអ្វីត្រូវដល់ទី
បាញ់ចប ដល់ពេលវេលាដែលយើងត្រូវបាយគ្នាបាយគ្នាហើយណាចរណៃអូនធ្លាប់បានប្រាប់ប្រថ្លៃស្នេហ៍ស្នេហ៍ផងថាវ៉ាដល់ថ្ងៃនេះគឺជាថ្ងៃបាញ់ចប់ដោយគ្មានវាចាមិនត្រូវស្រកចិត្តនេះត្រាណាផងអូនធ្លាប់ដឹកទៅស្រីពើមចាស់ស្នេហ៍អរារៀបសែនសៃមករៀបស្ទើរតែសឹកសៃព្រោះវាចាស្រីប្រាប់ថាអស់នៃស្នេហ៍ស្គងអារៀបមិនអាចភ្លេចនួនអអនុសាវរីអូនមកតែយើងបានចូលក្រោយូហើយព្រោះគុំខ្វល់ខ្វាយដល់ពេលបាយគ្នាវាលាមិនអាចរងចាំឡើយរឿងទាំងឡាយអើយរស់សក់ឆ្ងាយតាមខ្យល់មកមិនអាចព្រឹកបានទេចិត្តស្នេហ៍ចំពោះមួយហេតុអ្វីត្រូវដល់ទីបាញ់ចប់បានទេចិត្តស្នេហ៍ចំពោះនេះមួយហើយវិញត្រូវតទីបានចូលជំនឿសិវបាទជំនឿសិវបាទអរគុណណាស់បានជៀងរួមគ្នាក៏ដូចជាបានលើកយកបတ်ដែលមួយយ៉ាងយូរដែលកប់ក៏ដូចជាបတ်ដែលល្បីល្បាញយូរមកហើយប៉ុន្តែនៅតែដកជាប់នៅក្នុងអារម្មណ៍អរគុណអូនដែលបានលើកយកបတ်នេះមកជ្រៀងហើយក៏ដូចជាឲ្យបានពូមីងអំប្រមស្រីស្ដាប់ក៏ដូចជាបានក្មួយក្មួយបានស្ដាប់ថាបတ်អីក៏យើងអាចជ្រៀងបាននៅក្នុងកម្មវិធី The Voice Key ដែរអរគុណក្មួយក្មួយទាំងអស់គ្នាហើយក៏សូមអញ្ជើញទទួលអារម្មណ៍ជាមួយខ្ញុំបាទយើងខ្ញុំទាំង3នាក់បន្តទៀតដូចតទៅសូមអញ្ជើញស្រលាញ់តែស្រីចង់ហេតុអ្វីខ្ល
ឡើងថ្លៃមានថ្មីចាក់ចោលអសង្ឃឹមថាផ្លែថ្លាប្រែខ្លាយជារលីសាបសូនដួងចិត្តស្រពូនស្រពូនអត់ខ្លឹមសាបុកតែតែគិតមានមិត្តគ្រប់ពេលវេបងហើបជីវសាដឹងថាលៀបើបងឃ្លាតែកាយាតែចិត្តតាមរៀបរាណិតនៅចង់ត្រាក់ត្រងពីលពើគ្រប់នាទីទាំងអស់តាប៉ិនដែរឬទេពីងពេញស្នាយរបស់បងរងពីកាយណៃចិត្តស្មោបោបងអូនអើយកាបានស្វាយណៃផ្កាក្រងលែងលួចមានថ្មីទៀតហើយណាលេចអស់អយអូនអស់សង្ឃឹមជួយចាំបងប្រៃនេះហើយរឿងរ៉ាវនៃក្តីស្នេហ៍ខ្ញុំគឺជារឿងទុកធំនៅក្នុងជីវិតសុខជួយចាំសុខដីជួយធ្វើសាសីថាខ្ញុំស្មោះពិតសេចក្តីរួមស្នេហ៍សន្តិជីវិតចិត្តតាអូននៅអាយកាបានស្វាយដើមផ្លែក្រូលាក់លួចមានថ្មីទៀតហើយណាលេចអោវិចាឲ្យអូនជឿផ្សាចិត្តជួយចាំផងព្រះអើយនេះហើយរឿងរ៉ាវនៃក្តីស្នេហ៍ខ្ញុំគឺជារឿងទុកធំនៅក្នុងជីវិតសូមជួយចាំសំដីជួយធ្វើសាសីថាខ្ញុំស្មោះពិតសេចក្តីរួមស្នេហ៍ស្និទ្ធជីវិតចិត្តតែមួយជួយចាំផងព្រះអើយនេះឲ្យរឿងរ៉ាវនៃក្តីស្នេហ៍ខ្ញុំគឺជារឿងទុកធំនៅក្នុងជីវិតសូមជួយចាំសំដីជួយធ្វើសាសីថាខ្ញុំស្មោះពិតសេចក្តីរួមស្នេហ៍ស្និទ្ធជីវិតចិត្តតែមួយរងចាំរៀបរាល់លុះត្រាបងវល់វិញណាស្មួយរងចាំដំណួតដៃទាំងធ្វើហារងចាំគ្រប់ពេលវេលា
ដឹងថាឃ្លាតបើអូយពីរោះណាពីរោះអត់ចាជម្រាបសួរបាទឥឡូវខ្ញុំមានសំណួរចាប៉ុន្តែត្រូវបងសបត្តិត្រូវតែឆ្លើយមកសួរមករវាងខូចវីសានិងខូចកញ្ញាមួយណាស្វាយមួយណាក្រូចខ្ញុំថាសំណួរស្វាយណៃផ្លែក្រូចចាឥឡូវចែកឲ្យដាច់មួយណាស្វាយមួយណាក្រូចត្រូវតែឆ្លើយបងហើយតាមពិតមួយណាស្វាយមួយណាក្រូចស្វាយក៏ឆ្ងាញ់ក្រូចក៏ឆ្ងាញ់គាត់តែសំខាន់តាស្វាយនឹងស្វាយអីក្រូចនឹងក្រូចហ្នឹងហើយចាំចាំក្រូចឆ្មាបងតាក្រូចឆ្មាក្រូចឆ្មាគាត់បើជាងក្រូចក្រូចសើចនេះក្រូចពូសាត់ចុះហ្នឹងស្វាយអីគេខ្ញុំមូលបងបាទចុះហ្នឹងស្វាយអីគេបងស្វាយហ្នឹងអេសុបំក៏មែនទេណាមើលមើលសុំមើលហើយស្វាយនេះដូចចង់រហូតមិនទេនេះដូចចង់ចាញ់កែវយាក់មិនទេតែខ្ញុំស្វាយដែរតែតណាប់តណាប់ស្វាយចុះចុះខាងនោះខាងនោះបងបែបល្មុតហ្នឹងហ្មងខាងនេះវិញបាទកពីនិយាយទេខាងនេះដូចចង់អីអាចេកគេហាលណាចេកគេហាលគ្រាមបាទអូទៅឆ្នាំគេឆ្នាំគេចេកឆ្នាំគេឆ្នាំគេបងស្វាត់អីញៀវឆ្នាំហើយស្វាត់តែអូនជាតិអូយណាជាតិបងអើមែនទេនេះស្វាយត្រាំស្វាយត្រាំចេះខាងនោះអីគេបងខាងនោះអីគេខ្ញុំតណាប់ស្វាយអេអត់ទេកុំចេះរើខ្លួនឯងចឹងមែនទេខាងនេះខ្ញុំតលោចេកដែរចេកចេកតណាប់ចេកតណាប់ចេកតណាប់ឆ្ងាញ់តណាប់ចេកឆ្ងាញ់ហ្មងតណាប់ចេកឆ្ងាញ់តែគ្រាន់ថាវាយើងចេកឆ្ងាញ់ហ្នឹងបងចេះនិយាយបងមិនរួញណាហើយចុះបងរួញទៅបើយើងហាលអូទៅហើយចាអរគុណច្រើនណាស់ដល់ប្រធានបတ်លេងស្វាយលេងចេកលេងក្រូចចាត្រឡប់មកកម្មវិធី The White Kids Cambodia របស់យើងវិញបាទបတ်ចម្រៀងនេះប្រហែលជាគិតទៅក្មួយក្មួយខ្លះធ្លាប់លឺហើយក្មួយក្មួយខ្លះប្រហែលជាមិនបានធ្លាប់លឺទេដោយសារអីបាត់ជំនាញជាង10ឆ្នាំហើយស្នែដល់ទីបញ្ចប់សម្បីខ្ញុំហ្នឹងក៏ចំនួនខ្ញុំនៅក្មេងដែរបាទច្រៀងដែរចាឆ្នាំ97បាទជាង10ឆ្នាំស្នែដល់ទីបញ្ចប់ផ្ដើមស្នែជាថ្មីហ្នឹងបាទ21ឆ្នាំ21ឆ្នាំមិនមែនជាង10ឆ្នាំទេណា20ឆ្នាំបាទចាប៉ុន្តែនៅតែព្រោះដកជាប់ក្នុងអារម្មណ៍ចាថ្ងៃហ្នឹងយកមកច្រៀងទៀតនៅតែមានអារម្មណ៍ថាដូចអារម្មណ៍ដូចសុបាយចាសុបាយចិត្តហើយមេឡូឌីគឺមានអារម្មណ៍ហ្នឹងហើយហើយនៅតែពីមេឡូឌីមានអារម្មណ៍មានអារម្មណ៍ច្រៀងអូចាចម្រៀងពេលខ្លះបទចម្រៀងអត់មានអារម្មណ៍ច្រៀងច្រៀងមិនក៏អត់ល្អដែរយើងមិនមែនថាច្រៀងទេធ្វើអីក៏ដោយបើសិនជាអត់អារម្មណ៍ទេណាបាទតែរួចទេស្ដាប់ប្រឹងមែនទេបាទប្រឡងទៅប្រឡងស្អែកចឹងបាទតែបងស្ដាប់ពួកខ្ញុំក៏ដាក់អារម្មណ៍បាទទៅអត់អត់ខ្ញុំចង់ប្រាប់បងថាគ្រាន់តែបងច្រៀងបងនិយាយណាក៏ខ្ញុំត្រូវការអារម្មណ៍ស្ដាប់ហ្នឹងហើយបាទហ្នឹងហើយដែលគេហៅថាអារម្មណ៍ចឹងត្រូវការអារម្មណ៍អរគុណឥឡូវសូមឲ្យខូចទាំង3នាក់ជាពិសេសខូចសុវត្ថិបាទបង្ហាញពីអារម្មណ៍នេះអារម្មណ៍ទៀតអារម្មណ៍ខ្ញុំបាទជារដូវកាលទី2នេះគឺខ្ញុំសប្បាយចិត្តមែនតើបាទសប្បាយចិត្តណាព្រោះរដូវកាលទី2ក៏មានក្មួយក្មួយបងប្អូនច្រើនមែនតើបាទច្រើនបានចូលរួមគ្រប់ឥឡូវនេះយើងធ្វើបាន3ខេត្តបាទស្អែកនេះទៀតគឺ4ខេត្ត
អត់អត់យើងបាន2ហើយយើងអាចបាន2ហើយចាយើងបានសៀមរាបបាត់ដបស្អែកនេះទី3អូបងលឿនហ្មងចាបងចេះបងនឹកឃើញថាខុនសឺតរបស់យើងបាន4ហើយចាយើងនៅសល់តែ20ថ្ងៃ24ទៀតក៏យើងចាប់ផ្ដើមបន្តទៀតបន្តថ្ងៃ24ហ្នឹងបាទបន្តថ្ងៃ24ហើយអញ្ចឹងមានអីជាការផ្ដាំផ្ញើលើកទឹកចិត្តសម្រាប់ក្មួយក្មួយស្អែកខ្ញុំជាការផ្ដាំផ្ញើរបស់ខ្ញុំសម្រាប់ក្មួយក្មួយដែលមានការប្រឡងទៅថ្ងៃស្អែកកុំភ្លេចទិញពាកឲ្យដាក់បើទិញឲ្យអត់បានដាក់ទេក៏អត់បានចូលរួមដែរហ្នឹងហើយហើយបើបានដាក់ហើយត្រូវតែយកបត់ណាមួយដែលក្មួយក្មួយទាំងអស់ដែលពេញចិត្តបានតែពេញចិត្តហ្នឹងគឺចាំផងពេញចិត្តផងហើយគិតថាប្រុសផងយកមកមុនគេបាទបន្ទាប់មកទៀតក៏ត្រូវតែបត់ណាដែលយើងត្រូវចាំត្រូវចេះក៏យើងត្រូវតែយកទុកនៅក្នុងចិត្តរបស់យើងដែរដើម្បីយើងខ្លាចខ្លួនទៅជាកុមារវ័យឆ្លាតមួយកុមារមួយដែលនៅក្នុងចំណោមកុមារទូទាំងប្រទេសឆ្លាតជាងគេហើយល្អជាងគេហើយមានភាពជ័យជំនះជាងគេទទួលបានពានរង្វាន់បាទអរគុណហើយវគ្គក្រោយម្ចាស់ពានរង្វាន់ The Boy Kids បាទរដូវកាលទី1នឹងមកចេញនូវសមត្ថភាពជាពិសេសគឺផ្ដល់របត់សោសម្រាប់ក្មួយក្មួយអញ្ចឹងអរគុណច្រើនអរខូឈឹកមីរូបចាអរគុណអរគុណបាទអរគុណច្រើនដូច្នេះវិកម្មវិធីសមញ្ញាសម្រាប់បត់ទៅសា